អាញាធិបតេយ្យបន្តចាប់ខ្លួនអ្នកដែលពាក់ព័ន្ធនឹងល្បែងអនឡាញដែលលួចឆ្លងដែនខុសច្បាប់អាញាធិបតេយ្យបន្តប្រតិបត្តិការចាប់ខ្លួនជនជាតិថៃនិងជនជាតិបរទេសមួយចំនួនជាបន្តបន្ទាប់ដែលរត់ចេញពីកម្ពុជាចូលប្រទេសថៃអាញាធិបតេយ្យអះអាងថាពួកគេគឺជាប្រតិបត្តិការល្បែងអនឡាញខុសច្បាប់អ្នកខ្លំមើលអះអាងថាករណីមានប្រតិបត្តិការល្បែងអនឡាញលើបលួចឆ្លងដែនបានដោយសារតែមន្ត្រីរដ្ឋាភិបាលគ្មានចន្ទៈក្នុងការបង្ក្រាបក្រុមល្បែងអនឡាញនៅកម្ពុជាពិតប្រាកដនិងដោយសារតែជំងឺចាក់ស្រេះពុករលួយនៅកម្ពុជាទាហានល្បាតព្រំដែនថៃបានចាប់ខ្លួនជនជាតិថៃនិងជនជាតិចិនជាប់ពាក់ព័ន្ធនឹងល្បែងអនឡាញនៅកម្ពុជាបានលួចឆ្លងដែនពីកម្ពុជាចូលទៅប្រទេសថៃដើម្បីស្វែងរកការងារធ្វើបន្តនិងមួយចំនួនទៀតចង់បន្តលួចឆ្លងដែនទៅប្រទេសចិនវិញនេះបើតាមការចុះផ្សាយរបស់សារព័ត៌មានថៃជាក់ស្ដែងកាលពីថ្ងៃទី7ខែកក្កដាទាហានថៃបានចាប់ខ្លួនមនុស្សចំនួន3នាក់សញ្ជាតិថៃក្នុងនោះមានប្រុស2នាក់ស្ត្រី1នាក់លួចឆ្លងដែនដោយថ្មើរជើងលូនក្រោមរបងលួសដែលថៃបានរាយតាមចកធម្មតាក្នុងក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យដើម្បីចូលប្រទេសខ្លួនវិញក្នុងចំណោម3នាក់នោះមានម្នាក់មានដីកាចាប់ខ្លួនពីតុលាការពាក់ព័ន្ធនឹងសំណុំរឿងក្តី5ករណីផងដែរមនុស្សទាំង3នាក់នោះបានសារភាពប្រាប់អាជ្ញាធរថៃថាពួកគាត់បានធ្វើការខុសច្បាប់ជាអ្នកគ្រប់គ្រងគេហទំព័រល្បែងស៊ីសងអនឡាញពីរប្រភេទដែលមានឈ្មោះថា Wow Slot 1688និងមួយទៀតឈ្មោះថា789 Bit នៅក្រុងប៉ៃប៉ែតប្រទេសកម្ពុជាចាប់តាំងពីខែកក្កដាឆ្នាំ2015ប៉ុន្តែនៅដើមឆ្នាំ2026អាជ្ញាធរកម្ពុជាបានបើកប្រតិបត្តិការបង្ក្រាបលើជនបរទេសនិងអាជីវកម្មខុសច្បាប់ដែលបណ្ដាលឲ្យពួកគាត់បាត់បង់ប្រាក់ចំណូលហើយគេហទំព័រល្បែងស៊ីសងទាំងនោះបានដួលរលំនិងបិទទ្វារធ្វើឲ្យពួកគាត់គ្មានការងារធ្វើនិងសម្រេចចិត្តលួចឆ្លងដែនចូលប្រទេសថៃវិញទាហានល្បាតបានចាប់ខ្លួនពួកគាត់និងបញ្ជូនឲ្យទៅមន្ត្រីនគរបាលស្រុកខ្លងលឹកដើម្បីស៊ើបអង្កេតនិងចាប់ការតាមនីតិវិធីច្បាប់កាលពីថ្ងៃទី5ខែកក្កដាកងទ័ពជើងទឹកថៃបានចាប់ខ្លួនជនជាតិចិនកម្ពុជានិងបងក្លាដេសចំនួន8នាក់ដែលបានលួចឆ្លងដែនចូលប្រទេសថៃហើយលាក់ខ្លួននៅក្នុងចំការមានមួយកន្លែងនៅស្រុកពងណារងខេត្តច័ន្ទបុរីក្នុងចំណោមពួកគេទាំង8នាក់មាន3នាក់ធ្វើការនៅក្នុងកាស៊ីណូមួយកន្លែងក្នុងរាជធានីភ្នំពេញហើយចង់វិលត្រឡប់ទៅប្រទេសចិនវិញតាមរយៈមេខ្យល់ដែលបាននាំឆ្លងដែនតាមច្រកធម្មតាក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យអាជ្ញាធរថៃបានខកខ្លួនហើយប្រគល់ពួកគាត់ឲ្យទៅមន្ត្រីស៊ើបអង្កេតនិងមន្ត្រីអន្តរប្រវេសន៍ថៃដើម្បីបន្តនីតិវិធីច្បាប់កាលពីថ្ងៃទី2ខែកក្កដាកងកម្លាំងម៉ារីនការពារព្រំដែនរបស់ថៃបានចាប់ខ្លួនជនជាតិថៃ4នាក់ក្នុងនោះមានប្រុស2នាក់និងស្ត្រី2នាក់ដែលបានលួចឆ្លងដែនចូលទៅតាមស្រុកពងណារងខេត្តច័ន្ទបុរីក្នុងចំណោមទាំង4នាក់មាន3នាក់ធ្វើការជាអ្នកគ្រប់គ្រងគេហទំព័របនលបាយស៊ីសងតាមអ៊ីនធឺណិតខណៈអ្នកទី4ធ្វើការងារទូទៅធម្មតាពួកគាត់បានសារភាពប្រាប់អាជ្ញាធរថៃថាអាជ្ញាធរកម្ពុជាបានរឹតបន្តឹងនិងបើកប្រតិបត្តិការបង្ក្រាបលើជនបរទេសនិងអាជីវកម្មខុសច្បាប់ដែលបណ្ដាលឲ្យពួកគាត់រស់នៅលាក់ខ្លួននិងធ្វើឲ្យពួកគាត់ជួបការលំបាកគ្មានការងារធ្វើហើយក៏សម្រេចលួចឆ្លងដែនចូលប្រទេសថៃវិញអ្នកទាំង4បានជួលមេខ្យល់ដោយក្នុងម្នាក់ចំណាយប្រមាណ6000បាតឬស្មើនឹង$200សហរដ្ឋអាមេរិកដើម្បីឲ្យពួកគេជួនឆ្លងដែនចូលប្រទេសថៃវិញលោកម៉ែណាតអ្នកខ្លំមើលសង្គមយកឃើញថាការលើបលួចឆ្លងដែនរបស់ក្រុមពាក់ព័ន្ធល្បែងអនឡាញទាំងនេះគឺដោយសារតែមន្ត្រីកម្ពុជាចាត់តាំងពីថ្នាក់ធំដល់ថ្នាក់តូចមិនអាចលុបបំបាត់អំពើពុករលួយបានលោកបន្តថាលោកហ៊ុនសែនគឺជាមេខ្លាំងធំនៃអំពើពុករលួយទាំងនេះដែលបានបាក់ដៃឲ្យអ្នកប្រព្រឹត្តបទល្មើសល្បែងអនឡាញទាំងនោះរត់គេចខ្លួនឆ្លងដែនទៅប្រទេសថៃបានលោកបានលើកឡើងទៀតថាការបង្ក្រាបបទល្មើសល្បែងអនឡាញរបស់អាជ្ញាធរកម្ពុជាគ្រាន់ជារូបភាពបំផាន់ភ្នែកប្រជាពលរដ្ឋដើម្បីបិទបាំងអំពើអាក្រក់របស់ខ្លួនតែប៉ុណ្ណោះចាប់តាំងពីកម្ពុជាមានចំនួនព្រំដែនជាមួយថៃមករហូតឈានដល់ការបិទព្រំដែនថៃតែងតែចាត់កម្ពុជាថាជាជំរកនៃឧក្រិដ្ឋកម្មឆ្លងដែនហើយយកលេសធ្វើសង្គ្រាមរហូតបានគ្រប់គ្រងទឹកដីកម្ពុជាជាច្រើនទីតាំងហើយករណីជាតិសាសន៍ជាច្រើនបានលួចឆ្លងដែននេះមិនមែនជាលើកទី1ឡើយគឺថៃបានចោទថាពួកគេគឺជាក្រុមឧក្រិដ្ឋកម្មអនឡាញដែលបានធ្វើឲ្យកេរ្តិ៍ឈ្មោះកម្ពុជាអាប់អោននៅលើឆាកអន្តរជាតិរីកាដែលខ្ញុំបានភិរមពីរដ្ឋាភិបាលកម្ពុជាឯករាជ្យ$23ក្រុមហ៊ុនជំរះបញ្ជីប្រកាសថាហួយ One Pay របស់លោកហ៊ុនតូគ្មានលុយសងជនរងគ្រោះទេលោកអ្នកនាងជាទីមេត្រីក្រុមហ៊ុនជំរះទូទាត់បំណុលឈ្មោះ Riches and Partner ប្រកាសថាខ្លួនគ្មានសមត្ថភាពដោះស្រាយរឿងលុយរបស់អតិថិជនដែលជាប់គាំងនៅក្រុមហ៊ុន Hui One Pay និង XPay របស់លោកហ៊ុនតូឡើយក្រុមហ៊ុនជំរះបញ្ជីក្រោមការចាត់ចែងដោយធនាគារជាតិនេះក៏ជំរុញឲ្យជនរងគ្រោះទាំងអស់ដាក់ពាក្យប្តឹងទាមទារលុយរបស់ខ្លួនតាមប្រព័ន្ធតុលាការវិញអ្នកខ្លំមើលលើកឡើងថាការជំរុញឲ្យជនរងគ្រោះស្វែងរកយុត្តិធម៌តាមតុលាការនេះគឺជាយុទ្ធសាស្ត្រដើម្បីឲ្យជនរងគ្រោះទាំងអស់ចាញ់ប្រៀបលោកហ៊ុនតូដែលមិនអាចបានលុយត្រឡប់មកវិញក្រុមហ៊ុន Riches and Partner ដែលជាអ្នកជំរះបញ្ជីក្រៅផ្លូវតុលាការឲ្យក្រុមហ៊ុន Hui One Pay និង XPay បានចេញសេចក្តីជូនដំណឹងអាសន្នកាលពីយប់ថ្ងៃទី7ខែកក្កដាថាក្រុមហ៊ុនហិរញ្ញវត្ថុមួយនេះបានធ្លាក់ចូលក្នុងស្ថានភាពអសាធនឬគ្មានសាច់ប្រាក់គ្រប់គ្រាន់សម្រាប់ទូទាត់បំណុលជូនអតិថិជននិងភាគីពាក់ព័ន្ធឡើយក្រុមហ៊ុនជំរះបញ្ជីដដែលសង្ស័យថាក្រុមហ៊ុន Hui One Pay របស់ក្មួយបង្កើតលោកហ៊ុនសែនគឺលោកហ៊ុនតូជាប់ពាក់ព័ន្ធនឹងការធ្វើ
ប្រតិបត្តិការអាជីវកម្មខុសច្បាប់ហួសដែនកំណត់នៃអាជ្ញាប័ណ្ណដែលធនាគារជាតិនៃកម្ពុជាបានផ្ដល់ឲ្យផងដែរក្រុមហ៊ុន Riches and Partner អះអាងថាខ្លួនក៏បានបញ្ជូនសំណុំរឿងជនរងគ្រោះប្តឹងទាមទារលុយពីក្រុមហ៊ុយវ័នទៅតុលាការដើម្បីបន្តចាត់ការតាមនីតិវិធីរួចរាល់ហើយនិងអំពាវនាវឲ្យជនរងគ្រោះនិងភាគីពាក់ព័ន្ធបន្តតាមដានព័ត៌មានបច្ចុប្បន្នភាពបន្ថែមពីខាងតុលាការបន្តទៀតក្រុមហ៊ុនជំរះបញ្ជីនេះក៏បានព្រមានដល់ជនទាំងឡាយណាដែលបន្តធ្វើប្រតិបត្តិការទូទាត់លុយតាមធនាគារដែលគ្មានអាជ្ញាប័ណ្ណឬគ្មានការអនុញ្ញាតនឹងត្រូវប្រឈមមុខនឹងទណ្ឌកម្មច្បាប់និងការផាកពិន័យជាធរមានធនាគារជាតិនៃកម្ពុជាបានដកអាជ្ញាប័ណ្ណក្រុមហ៊ុនហ៊ុយវ័នផេកាលពីឆ្នាំ2024ដោយរកឃើញថាក្រុមហ៊ុននេះខុសច្បាប់ទោះជាយ៉ាងណាធនាគារជាតិហាក់ព្យាយាមបិទបាំងព័ត៌មានអំពីការដកហូតអាជ្ញាប័ណ្ណនេះរហូតសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបានតាក់ទណ្ឌកម្មក្រុមហ៊ុនហ៊ុយវ័នកាលពីចុងឆ្នាំ2025ទើបធនាគារជាតិចេញសេចក្តីប្រកាសជាសាធារណៈស្របគ្នានោះក្រុមហ៊ុនហ៊ុយវ័នផេរបស់លោកហ៊ុនតូក៏បង្កក់លុយអតិថិជនរហូតមកដល់សប្តាហ៍ថ្ងៃក្រុមហ៊ុនហ៊ុយវ័នផេជាផ្នែកមួយនៃក្រុមហ៊ុនហ៊ុយវ័នក្រុបមានកម្មវិធីទូទាត់លុយតាមអនឡាញនិងកម្មវិធីលើទូរស័ព្ទដៃដែរលោកហ៊ុនតូត្រូវជាក្មួយបង្កើតលោកហ៊ុនសែនជាសហប្រធានមួយរូបសហរដ្ឋអាមេរិកនិងចក្រភពអង់គ្លេសបានដាក់ទណ្ឌកម្មក្រុមហ៊ុននេះដោយរកឃើញថាបានលាងលុយកខ្វក់ឲ្យក្រុមចៅព័ត៌មានកូរ៉េខាងជើងនិងក្រុមឧក្រិដ្ឋជនឆបោកតាមអនឡាញក្នុងទឹកប្រាក់ប្រមាណ$4000 លានអាមេរិកអតិថិជនភាគច្រើនគឺជនជាតិចិនវៀតណាមនិងខ្មែរបានបើកគណនីសម្រាប់ទូទាត់លុយតាមកម្មវិធីហ៊ុយវ័នដោយអ្នកខ្លះមានលុយក្នុងគណនីខ្ទង់លាន$ត្រូវបានក្រុមហ៊ុនបង្កជនរងគ្រោះរាប់រយនាក់កំពុងបន្តប្រមូលផ្ដុំគ្នាតវ៉ាទាមទារលុយរបស់ខ្លួនមកវិញនិងបានដាក់ញត្តិទៅធនាគារជាតិនៃកម្ពុជាក្រសួងយុតិធធម៌និងស្ថានទូតចិនប៉ុន្តែជនរងគ្រោះបញ្ជាក់ថាស្ថាប័នទាំងនោះគ្មានទំនួលខុសត្រូវនិងមិនអើពើជួយដោះស្រាយជូនពួកគាត់ឡើយជុំវិញរឿងនេះអ្នកតាមដានភូមិសាស្ត្រនយោបាយតំបន់អាស៊ីអាគ្នេយ៍និងប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីប្រាប់ទូរទស្សន៍អាស៊ីសេរីថាភាពស្ងៀមស្ងាត់របស់រដ្ឋាភិបាលនិងស្ថាប័នជំនាញដល់ពេលនេះមិនអើពើជួយដោះស្រាយដល់ជនរងគ្រោះនោះឆ្លុះបញ្ចាំងពីទង្វើការពារកេរ្តិ៍ឈ្មោះបុគ្គលនិងក្រុមហ៊ុនទុច្ចរិតរបស់អ្នកមានអំណាចលោកសង្កត់ធ្ងន់ថាការជំរុញឲ្យធនាគារជាតិនិងក្រុមហ៊ុនជំរះបញ្ជីក្រោមការចាត់ចែងរបស់ខ្លួនដែលជំរុញឲ្យជនរងគ្រោះដាក់ពាក្យប្តឹងតាមប្រព័ន្ធតុលាការលើក្រុមហ៊ុនដែលមានលុយនិងអំណាចនេះគឺជាយុទ្ធសាស្ត្រធ្វើឲ្យជនរងគ្រោះចាញ់ប្រៀបនិងកាន់តែអស់សង្ឃឹមក្នុងការទទួលបានលុយត្រឡប់មកវិញកាលពីថ្ងៃទី6ខែកក្កដាថ្មីនេះក្រុមជនរងគ្រោះភាគច្រើនជនជាតិចិនជាច្រើនអ្នកបាននាំគ្នាផ្តិតមេដៃនិងធ្វើលិខិតចំហមួយជូនលោកនាយករដ្ឋមន្ត្រីលោកហ៊ុនម៉ាណែតដើម្បីឲ្យចេញមកជួយអន្តរាគមន៍ក្នុងលិខិតចំហដែលទូរទស្សន៍អាស៊ីសេរីទទួលបានបង្ហាញថាក្រុមជនរងគ្រោះបានទាមទារឲ្យរដ្ឋាភិបាលនិងអាជ្ញាធរការពារសិទ្ធិទ្រព្យសម្បត្តិពួកគេនិងពន្លឿននីតិវិធីជំរះទូទាត់លុយសងដល់ជនរងគ្រោះបន្ថែមពីនេះក្រុមអតិថិជនរងគ្រោះបញ្ជាក់ថាពួកគាត់មិនមែនជាអ្នកពាក់ព័ន្ធនឹងអំពើឆបោកតាមអនឡាញឡើយដោយគ្រាន់តែបើកគណនីនិងដាក់លុយធម្មតាក្នុងកម្មវិធីហ៊ុយវ័នផេសម្រាប់ទូទាត់ថ្លៃចំណាយប្រចាំថ្ងៃនិងសម្រាប់អាជីវកម្មស្របច្បាប់តែប៉ុណ្ណោះនាងខ្ញុំសុភាពីរដ្ឋាភិបាលកម្ពុជាឯករាជ្យ$23